Bonพูดจะที่สไลน์ทางนี้ที่ทางพิเศษนึงเอาลาเริกบงพดสำหรับประชาคมรบยุงนึกนงมันดอลสักมาเพียบตะเกียวปนเตโดเชียนึกนงปุ่มเพียบนุ่มเป็นจังมูลได้เดลยมีนมรอยพัมเปิลเน่มรอยพัมเปิลคือเล็กละอาทิตย์เดลทางนี้ตุลอาเกสัญญาลีบนะมินเอตาตุล previendo วิสต์มินเอตาตุลดงฮามเดลโมพิเพรชิมจับตัวtutul dong ham del ying chol no knong sout no knong dungchet no knong kluon roboyeung den bay o yung ruh no che Chris Borisat do pen le kana ni ti atanei nei piti ake sanyal yepna no knong previendo viso del yung tutul yung aito che Chris Borisat do pen le kana ponte Chris Borisat do pen le kana de bay te ei yung ban zdap no knong atitan chol yung to chia Chris Borisat dambei bankat pi pop tmei mine yemet son apion del chia Chris Borisat no knong satawati ma pei mui no knong tagdei prote kamputir bon pujeti solain pi punman trai munhai yung ban promol chomlai pi pumpie yung tiang mul dambei pian to ti krong Rome tek tong nang sanibat ma pei mui ma pei bay nang no krong do bun chomnot del yung ban riep no krong pumpiep num pen min chomnot mui del ta yung yok chatukda dan bay chol yang chero no krong atasanyan roboyeung che Chris Borisat kmai ponte atasanyan roboyeung mine yemek atasanyan roboyeung che Chris Borisat mine yemek atasanyan mine ta yemin le kan mui yang pisse del nai noa moi bonpon a etiet ai mel kointa nek nu che Chris Borisat mui rub to shikyom chang o yang katsen on pi atasanyan che Chris Borisat atasanyan che Chris Borisat ti mui do yem ban zdap ne kron te botipi on ban men yung chi botida robo prechimcha yemin set ne kron previendo visot d'un bay tlang som leng au prebeida oi yemin set hau prechimcha del tir predomin retien u piep soproka ne le tan boromesok hau au prebeida hau papa yemin set ne doi sa ne kron petit churumuitek yum ban tutul tana tir botrei robo prechimcha to seni ti atasanyan ti mui roboyeung yung ti kon robo prechimcha atasanyan ti pi yung ti nek samachet ne kron presa hakum mineta yung ti prekai prekri bon pon del kompong anko ne tini ti mui pnaik ne kron prekai prekri pel yung bonchol pumpie plumpen tiang mul yung ti mui pnaik tom tiang pel yung bonchol presakum no knong prote kamputia tiang mul yen tie mui pnek tom tiang time presen ba yen bonchol no knong pipo plok tiang mul yen ai mol keugn presakum catholique del mien roap roilienne del tie prekai prekri ni tie atasanyan mu yang pisse no knong presahakum yen tie protiere robo prechimcha men mentai prochichun do visot tamadate yung tie prekai robo prechimcha ne bontektiet ne pel yung tutul ake sanya prekai prekri ne kron piti bona pipotieni ne pel yung tutul prekai prekri ring klon yung yolta petmen yung tie krom krusat ai mui ne kron presa hakum yung tie bonpon knia ne kron presa hakum del pchoab men doi sa sai chiem ponte doi sa pchoab doi sa pre Jesu Kriptoal del chol ne kron kluon roboyeung pitrai del yum ban tutul piti chumuitek rodol ti ring wal pelvele del yum tutul prekai prekri da ben nainwa ma yung yolta atasanyan roboyeung ku prekai prekri presahakum krusat ai mui atasanyan ti bei roboyeung ti pise trani del yum tutul previendo visot nainwa ma yung yolta yung ti predom na robo prechimcha yung tir previhir do visot robo prechimcha ne knon previnien do visot. Yung men monu menet tamadate.
ពេលយើងនិយាយអំពីវិហារយើងដឹងថាយើងរៀងខ្លួនយើងជាវិហារដ៏តូចមួយដែលពោពេញដោយជីវិតនៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធនិងព្រះវិញ្ញាណដ៏វិសុទ្ធណែនាំដូចយើងបានស្ដាប់នៅក្នុងអត្ថបទទី1ថ្ងៃនេះណែនាំឲ្យយើងមានសេចក្តីក្លាហានដើម្បីរស់នៅក្នុងសង្គមបច្ចុប្បន្ននេះដើម្បីធ្វើជាសាក្សីអំពីអត្តសញ្ញាណរបស់យើងជាគ្រីស្ទបរិស័ទខ្ញុំជាបុត្រីរបស់ព្រះជាម្ចាស់ខ្ញុំជាព្រះកាយព្រះគ្រីស្ទមានន័យថានៅក្នុងព្រះសហគមន៍ខ្ញុំជាគ្រួសារតែមួយខ្ញុំជាព្រះដំណាក់របស់ព្រះជាម្ចាស់មានន័យថាជីវិតរបស់ខ្ញុំរូបកាយរបស់ខ្ញុំជារូបកាយដ៏សក្ការៈបំផុតដោយសារយើងមានវត្តមានរបស់ព្រះវិញ្ញាណដ៏វិសុទ្ធនៅក្នុងខ្លួនយើងមិនមែនតែវិញ្ញាណធម្មតាទេប៉ុន្តែយើងមានព្រះវិញ្ញាណដ៏វិសុទ្ធយើងខុសពីគេដោយសារយើងមានព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យយើងរស់នៅសពថ្ងៃនៅក្នុងសង្គមបច្ចុប្បន្ននេះជាគ្រីស្ទបរិស័ទដ៏ពិតប្រាកដប៉ុន្តែពេលយើងនិយាយហើយតើនៅក្នុងជីវិតរបស់យើងប្រចាំយើងធ្វើដូចម្តេចដើម្បីរស់នៅជាគ្រីស្ទបរិស័ទខ្មែរយ៉ាងពិតប្រាកដបន្តិចទៀតខ្ញុំឲ្យព្រះវិញ្ញាណដ៏វិសុទ្ធនៅពេលនោះយើងទទួលព្រះអំណោយជាង7ដូចយើងឃើញនៅក្នុងរូបយ៉ាងស្អាតនេះដែលយើងមានអណ្ដាតភ្លើង7និងសញ្ញាទាំង7នេះជាសញ្ញាសម្គាល់នៃវិញ្ញាណដែលយើងទទួលនៅក្នុងខ្លួនយើងនិងណែនាំឲ្យយើងរស់នៅយ៉ាងសម្រុំជាប្រចាំថ្ងៃនៅក្នុងជីវិតជាគ្រីស្ទបរិស័ទដ៏ពិតប្រាកដខ្ញុំរំលឹកព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងមានប្រាជ្ញាឆ្លៀសវៃព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងដឹងខុសដឹងត្រូវព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងដឹងសេចក្តីពិតព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងមានយោបល់ល្អព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងមានសេចក្តីក្លាហានទាំង5ចំណុចនេះណែនាំឲ្យយើងនឹកឃើញប្រហែលនៅក្នុងពុទ្ធសាសនាដែរនៅពុទ្ធសាសនាយើងមានព្រះពុទ្ធដែលបានណែនាំឲ្យយើងមានរបៀបវិនិច្ឆ័យយ៉ាងត្រឹមត្រូវឲ្យយើងមានរបៀបមើលឃើញយ៉ាងត្រឹមត្រូវឲ្យយើងមានរបៀបនិយាយយ៉ាងត្រឹមត្រូវឲ្យយើងមានរបៀបស្ដាប់យ៉ាងត្រឹមត្រូវដូច្នេះអញនិយាយថាប្រហែលគ្នាមូលហេតុតែខ្ញុំជាគ្រីស្ទបរិស័ទប្រសិនបើរស់នៅក្នុងពុទ្ធសាសនាដូចគ្នាហើយយើងធ្លាប់ឮច្រើនដងដែរអតីតសាសនានីមួយណែនាំឲ្យយើងជាមនុស្សល្អរស់នៅក្នុងសង្គមយ៉ាងត្រឹមត្រូវជាមនុស្សដែលខិតខំណែនាំមានសេចក្តីសុខសាន្តដល់មនុស្សទាំងអស់ពិតមែនប៉ុន្តែអត្តសញ្ញាណរបស់យើងជាគ្រីស្ទបរិស័ទកាតូលិកគឺដូចខ្ញុំបាននិយាយអំបញ្ញមិញយើងជាបុត្រីរបស់ព្រះជាម្ចាស់យើងជាព្រះសហគមន៍គ្រួសារតែមួយយើងជាព្រះដំណាក់របស់ព្រះវិញ្ញាណដ៏វិសុទ្ធប៉ុន្តែប្រសិនបើយើងថែមអំណោយទាំងពីរថែមទៀតដែលខ្ញុំអត់ទាន់អាននេះជាអត្តសញ្ញាណរបស់យើងប្លែកដែរគឺណែនាំឲ្យព្រះវិញ្ញាណណែនាំឲ្យយើងប្រព្រឹត្តតាមណែនាំរបស់ព្រះវិញ្ញាណមានន័យថានៅពេលយើងទៅជាគ្រីស្ទបរិស័ទយើងមិនតែធ្វើតាមការអប់រំទូទៅមួយយើងមិនធ្វើតែតាមសិលធម៌មួយយើងមិនធ្វើតែតាមច្បាប់មួយប៉ុន្តែយើងរស់នៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យយើងទៅជាមនុស្សម្នាក់ពុពេញដោយអីអំណរសប្បាយសេចក្តីស្រឡាញ់ជំនឿរឹងមាំចិត្តសូត្របូតចិត្តបរិសុទ្ធចិត្តលើកលែងតួឲ្យចិត្តអត់ធ្មត់ចិត្តតបដើម្បីឲ្យយើងរស់នៅយ៉ាងត្រឹមត្រូវនៅក្នុងសង្គមបច្ចុប្បន្ននេះប៉ុន្តែដោយយើងទទួលព្រះវិញ្ញាណដ៏វិសុទ្ធដែលបំភ្លឺយើងពីមួយថ្ងៃទៅមួយថ្ងៃនៅពេលយើងស្ដាប់ព្រះបង្គាប់របស់ព្រះជាម្ចាស់យើងដឹងថាខ្ញុំត្រូវការធ្វើដូចម្តេចដើម្បីជាគ្រីស្ទបរិស័ទថ្មីនេះយើងបានស្ដាប់ច្រើននៅពេលគេវាយខ្ញុំនៅមួយខានតើយើងឆ្លងគេឲ្យវាយគេស្មើអត់ទេយើងទុកឲ្យគេវាយមួយខានទៀតនៅពេលខ្ញុំឃើញសត្រូវរបស់ខ្ញុំតើខ្ញុំស្អប់សត្រូវរបស់ខ្ញុំអត់ទេឲ្យខ្ញុំស្រឡាញ់សត្រូវរបស់ខ្ញុំនិងអធិដ្ឋានសម្រាប់គាត់នេះជារបៀបដែលព្រះយេស៊ូវបានអប់រំយើងរហូតដល់ទីបំផុតព្រះយេស៊ូវបានណែនាំមិនមែនតែឲ្យស្រឡាញ់គ្នាទៅវិញទៅមកនិងស្រឡាញ់ដូចយើងស្រឡាញ់ខ្លួនឯងប៉ុន្តែស្រឡាញ់ទៅគ្នាទៅវិញទៅមកដូចព្រះយេស៊ូវផ្ទាល់ស្រឡាញ់យើងដូច្នេះប្រសិនបើយើងពិចារណាអំពីរបៀបដែលព្រះយេស៊ូវណែនាំយើងមើលឃើញអត្តសញ្ញាណរបស់យើង
នឹងដកកំពូលព្រះវិញ្ញាណបំភ្លឺឲ្យស្គាល់នឹងគោរពក៏ឲ្យខ្លាចព្រះបិតានេះជាជីវិតរបស់យើងមិនមែនខ្លាចនៅក្នុងអត្ថន័យភ័យប៉ុន្តែខ្លាចនៅក្នុងអត្ថន័យថាយើងជាកូនរបស់ព្រះជាម្ចាស់យើងត្រូវតែគោរពគ្រប់ពេលវេលាគ្រប់ពេលវេលាយើងមិនមែនគ្រីស្ទបរិស័ទនៅពេលយើងចូលអធិដ្ឋានយើងមិនគ្រីស្ទបរិស័ទថ្ងៃនេះដោយសារនៅឃើញលោកឪពុកណៃនាំមកយើងទទួលអគ្គសញ្ញាលៀបណាយើងជាគ្រីស្ទបរិស័ទគ្រប់ពេលវេលាហើយយើងត្រូវការគិតពិចារណាដោយសារយើងរស់នៅក្នុងភូមិខ្មែរយើងរស់នៅពេលកណ្ដាលវាលស្រែយើងរស់ភ្ជាប់ជាមួយវត្តអារាមកាន់ពុទ្ធសាសនានៅគ្រប់ទីកន្លែងយើងរស់នៅក្នុងភូមិនីមួយៗដែលបងប្អូនរបស់យើងយ៉ាងច្រើនជាពុទ្ធបរិស័ទដូច្នេះនៅក្នុងជីវិតខ្ញុំជាគ្រីស្ទបរិស័ទខ្ញុំបង្ហាញរបៀបខ្ញុំដូចម្ដេចខ្ញុំជាមេម៉ាសាវនៅក្នុងជីវិតប្រចាំដូចម្ដេចខ្ញុំជាពន្លឺនិងអំបិលពីមួយថ្ងៃទៅមួយថ្ងៃនៅក្នុងជីវិតរបស់ខ្ញុំនិងជីវិតបងប្អូនឯទៀតដូចម្ដេចនេះជាសំណួរដែលយើងត្រូវការគិតពិចារណានិងថ្ងៃនេះដែលយើងទទួលព្រះវិញ្ញាណដ៏វិសុទ្ធខ្ញុំជឿថាព្រះវិញ្ញាណដ៏វិសុទ្ធណែនាំឲ្យយើងយល់យើងធ្វើដូចម្ដេចដើម្បីជាគ្រីស្ទបរិស័ទសកម្មនៅទីនេះយើងមានច្រើនធ្វើការតាមសាលាធ្វើការតាមផ្នែកវប្បធម៌នៅក្នុងសិល្បៈធ្វើការតាមភូមិសុខសាន្តដើម្បីជួយជាមួយកូនក្មេងពិការធ្វើការនៅក្នុងភូមិសិប្បកម្មដើម្បីជួយបងប្អូនមានការងារធ្វើគ្រប់ទីកន្លែងដែលយើងធ្វើការជាកន្លែងសង្គមធម្មតាប៉ុន្តែរបៀបដែលយើងដឹកនាំរបៀបដែលយើងរស់នៅត្រូវតែជារបៀបប្លែកនៅក្នុងព្រះបង្គាប់របស់ព្រះជាម្ចាស់ដែលណែនាំឲ្យយើងចាប់អារម្មណ៍អំពីមនុស្សទាំងអស់ប៉ុន្តែមិនមែនមនុស្សទាំងអស់ទូទៅអំពីមនុស្សរៀងខ្លួនម្នាក់ពីម្សិលមិញដែលយើងបានប្រមូលកូនក្មេង500នាក់នៅក្នុងឱកាសជីវីសិទ្ធិកុមារយើងបានរំលឹកដល់កូនក្មេងរៀងខ្លួនមានសិទ្ធិដើម្បីអនាគតភ្លឺស្វាងផ្ទាល់ខ្លួនមិនមែនកូនក្មេងទូទៅដោយសារពេលយើងនិយាយអំពីទូទៅមានខ្លះគេឈ្នះមានខ្លះគេបរាជ័យមានខ្លះគេទៅមុខមានខ្លះគេកាំងមានខ្លះគេជោគជ័យមានខ្លះគេដួលនឹងបាត់បង់អ្វីៗទាំងអស់តែនេះវាខុសហើយយើងដឹងហើយនៅក្នុងសាលារៀនរបស់យើងក៏ដូចគ្នាដែរមានកូនក្មេងខ្លះទៅមុខមានកូនក្លែងខ្លះស្ទើរព្រោះស្បើយើងចេះតែអប់រំទូទៅយើងតែណែនាំឲ្យអ្នកជោគជ័យទៅមុខទៀត next ទៅយើងបំដេញគេហើយនេះវាខុសទស្សនៈរបស់យើងជាគ្រីស្ទបរិស័ទគឺចាប់អារម្មណ៍អំពីមនុស្សម្នាក់ពីអាយុក្មេងមកទេដល់សាកលវិទ្យាល័យអំពីយុវជនយុវនារីម្នាក់អំពីលោកតាលោកយាយបងប្អូនរបស់យើងម្នាក់ដើម្បីមើលឃើញតើអ្នកនោះត្រូវការអីខ្លះដើម្បីឲ្យគាត់ជោគជ័យនៅក្នុងជីវិតផ្ទាល់ខ្លួនដែរអ្នកនោះត្រូវការអីខ្លះដើម្បីលើកទៅកំពូលនៃជីវិតរបស់គាត់និងឲ្យគាត់ចេញសមត្ថភាពរបស់គាត់ទៅពេញលក្ខណៈដោយសារព្រះជាម្ចាស់បានប្រទានអំណោយជាងឲ្យយើងរៀងខ្លួនមានខ្លះបានច្រើនមានខ្លះបានតិចប៉ុន្តែអត់មានម្នាក់ដែលមានអំណោយជាងស្មើនឹង0អត់មានម្នាក់មានតែអ្នកខ្ជិលដែលអាចមើលអំណោយជាងផ្ទាល់ខ្លួនដែលធ្លាក់ដល់0កុំភ្លេចនៅពេលម្ចាស់ចេញធ្វើដំណើរយ៉ាងឆ្ងាយគាត់ហៅអ្នកបម្រើរបស់គាត់មានខ្លះបានលុយ5កាក់មានខ្លះបាន2កាក់មានខ្លះតែ1កាក់តាមសមត្ថភាពប៉ុន្តែអត់មានម្នាក់ដែលបាន0ពេលម្ចាស់ត្រឡប់មកវិញអ្នកដែលមានសមត្ថភាពច្រើន5ឡើង10គាត់ឲ្យទៅម្ចាស់វិញដោយសារគាត់ខិតខំប្រឹងអំពីសមត្ថភាពគាត់សមត្ថភាពខ្លាំងអ្នកដែលបានតែ2គាត់ខិតខំសមត្ថភាពរបស់គាត់ដោយសារគាត់បានសម្បូរម្ចាស់គាត់សប្បាយចិត្តអបសាទរគាត់មែនទែនអ្នកដែលបានទទួល1សង1ស្មើហើយនៅពេលនោះម្ចាស់បំពេញគាត់ទៅនរកធ្លាក់នៅក្នុងអណ្ដាតភ្លើងជានិរន្តរ៍ហើយនេះយើងត្រូវការគិតពិចារណាយើងជាអ្នកដឹកនាំយើងជាគ្រីស្ទបរិស័ទកុំឲ្យណែនាំមនុស្សម្នាក់ឲ្យទទួលអំណោយជាងតិចប៉ុន្តែបាត់បង់ទាំងអស់នឹងចូលនៅក្នុងនរកចូលនៅក្នុងជីវិតអាសន្ន
ตัวกุมปูลอันนี้เจ้าทุนที่เรายังเจ้าคริสบริษัทยังก็เกยังก็เกในครองเทรมนี้โดยสายมันได้ตามสังคมปัจจุบันนี้สังคมเดลเจตายเลิกดมกันมนุษย์เดลเมียนแต่เป็นยังมิงใส่กอกใส่ได้เป็นยังมิงตัวรศัพท์ใบบุญดักเลืตกโอ้กอดเมียนยังต้องการกรุบดูพิสมัยขมายข้อหอมเป็นมินบิ๊กชรันยังกรุบในเดลมินบิ๊กโซเซชรันสมัยน่าก็จังมินธนะตัวใบคอมมิวนิก็ได้ปนแต่สับทางยังต้องการเพื่อประหยัดโดยสาบในกระบยังเมื่อเคยข้อยังชรันนะในนัวมายังเคยท่าเป็นยังมินชรันยังเทียมนุลอาเป็นยังอัตมินไอโซยังเทียมนุกสาวมันเมนเตเวเดลเจสมคัญคืออมน้อยชิงเดลยังบันทุตุลปีประชิมจ้าเดลในนัวมายังรู้เนื้อครองสังคมปัจจุบันนี้ในนักก็มินสมาธิเปียบเดินไปสโลานครูสับตัวอัลครูนในนักก็มินสมาธิเปียบเดินไปยกจะทุดักในการศึกษาในอนาคตที่พิเศษสำคัญอยู่เวชุนอยู่เวเนริชรันเดลังคุยในที่นี้ยังไงนึกเคยอนาคตรบยังเสียงปีลกตาลกเย่ดูดยมเย่ปีมาสัลเมนเย่รบยังเอาครูนเอาให้ปนเตโดยสายโดยสาบันชลองตุกลุมบักชรันโดยสาบันต่อสู้เพื่อสายยังทุนทงโดยสาบันยกจตุดับบอมรักครูซาปิดามปนเตยังเดลเชยูเวชุนยูเวเนรีเป็นยังชาบดามเอาดูดเกนยังไงมันโมปีโดยสายยังเพื่อสายเตยังเล็งสควอตเพื่อสายเอาให้โมปียังเจตอังกุยเมลโทรศัพท์เมลคอมพิวเตอร์ดาเลงไงมันเดินคล้วนเอายังดาโชว์ทรองเดินไปรีบชมอนาคตรบยังในอนาคตรบยังเพราะสบายยังเอาคล้วนมันเคยเตเมลแต่เชิงยังอนาคตรบยังเป็นยังดาทรองยังเมลเคยเวนชไงนะเมลเคยเวนชไงมันเต้นอันนี้ที่อนาคตเดินยังคงพงรีบชมปัจจุบันนี้ไอ้ยังต้องการยกกำลังยังเป็นคล้วนเดินไปอนาคตนี้จะที่อนาคตดพลุสฟังปีกุนเมงโรโฮดอลชัดอันนี้ยังไอเทบ้านลูทราไตยังทรองไอยังดาไอยังเมลในการมุกมันเมลคราวมันเมลเชิงยังตัวคลุนโดยสายเล็งตัวให้ชัวปกนังเชิงยังเชงมันบานเตตุยตวินตุดประกาศชุกเดลเตอร์รกรึในครองปกไอล่างทรองเตอทรองผลมันเม็ดก็บานได้ทบยังเจกปีเม็ดก็โกลเวียปีเม็ดเพราะสันบาพามุยเม็ดโกลเวียก็พามุยเม็ดได้ดันไปเตอรกเตอรกปนลือในพระอาทิตย์ไอเชงพกามุยยังสะอาดบ่มพดดูเสียชีวิตรบยังคือนึ่งได้เนื้อครองรื้อแต่ยังจะเนื้อครองพระวิญญาณดวิสต์ยังไอลางคูเตอร์ดันไปเมลเคินชีวิตออกาลเชียนิดไอยังเมลเคินเวนชง่ายดันไปรีบชมอนาคตรบยังในเลือทันนี้แต่อนาคตเจ็ดคือเลือทันนี้ทันกันได้ในอนาคตเวนชง่ายในทันบรมศกดูเสียยังมนุษย์ยังคือเตียงปียังลังทรองคูเตอร์ดับไปรกเคินปนลือระบบประชิมจ้าในทางอนาคตชีวิตออกาลเชียนิดปนเตยโดยสายยังคูเตอร์ยังดาเวนชง่ายเตอร์ดับไปรีบชมอนาคตระบบยังดออกจ้าบุมพดอันนี้เชื่อเวย์เดลยังทุลทางนี้เนื้อคงพระวิญญาณดวิสต์นี่เชื่อเวย์เดลในนัวมายังผู้เป็นดาวยมนอสบายโดยสายยังเชื่อคริสบริษัทยังเชื่อบทราบทเรระบบประชิมจ้ายังเชื่อเพรสหคุมครุสาไตมุยยังเชื่อเพรดมนักในพระวิญญาณดวิสต์อาเมน